បរិសុទ្ធម្នាក់ដឹកប្រពន្ធនិងកូនចេញពីមន្ទីរពេទ្យទៅទៅសម្រាប់បាន3ថ្ងៃហើយជួបជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យស្លាប់ប្រពន្ធនិងកូនជាទីស្រឡាញ់សួស្ដីប្រិយមិត្តអ្នកស្ដាប់ពលមជួបគ្នាជាថ្មីជាមួយនឹងខ្ញុំបាទចម្រុងហើយនៅក្នុងរាត្រីនេះដែរខ្ញុំក៏មានសាច់រឿងពិសេសមួយសម្រាប់ចែកជូនអ្នកទាំងអស់គ្នាស្ដាប់កំសាន្តដែលរឿងមួយនេះគឺអាចនិយាយបានថាជារឿងដ៏រន្ធត់ហើយក៏លីឡំជាមួយនឹងភាពកំសត់ផងដែរដែលខ្ញុំទទួលបានពីបងប្រុសម្នាក់ដែលគាត់មានឈ្មោះថារាជរីកក៏ចង់ចែករំលែករឿងនេះឲ្យអ្នកទាំងអស់គ្នាបានស្ដាប់ចិត្តទុកថាវាជាការស្ដាប់កំសាន្តមួយទៅប៉ុន្តែសំខាន់រឿងនេះគឺពិតជារន្ធត់ខ្លាំងមែនទែនដែលរឿងមួយនេះគឺបានកើតឡើងនៅក្បែរផ្ទះរបស់គាត់ហើយអាចនិយាយបានថាជារឿងពិតដែលគាត់ចង់ចែករំលែកដើម្បីឲ្យអ្នកទាំងអស់គ្នាបានស្ដាប់កំសាន្តទៅពេលនេះសូមសំណូមពរផងដែរចំពោះអ្នកថ្មីថ្មីបើសិនជាបានចូលស្ដាប់នៅក្នុងឆានែលខ្ញុំបាទហើយសូមកុំភ្លេចជួយចុច Subscribe ឬក៏ដាក់រូបកណ្ដឹងផងដើម្បីខ្ញុំមានកម្លាំងចិត្តសម្រាប់ធ្វើវីដេអូថ្មីថ្មីចែកជូនអ្នកទាំងអស់គ្នាស្ដាប់កំសាន្តហើយពាក់ព័ន្ធជាមួយនឹងរឿងរន្ធត់រឿងអបិយជំនឿរឿងអមនុស្សនៅពេលនេះខ្ញុំនឹងស្វែងរករឿងថ្មីថ្មីដែលបានពីប្រិយមិត្តដើម្បីចែកជូនអ្នកទាំងអស់គ្នាស្ដាប់កំសាន្តចាត់ទុកជាបទពិសោធន៍សម្រាប់ជីវិតឬក៏ចាត់ទុកជាចំណេះដឹងថ្មីថ្មីផងដែរហើយដើម្បីកុំឲ្យខាតពេលយូរយើងទៅជួបជាមួយនឹងសាច់រឿងទាំងអស់គ្នាថ្ងៃកើតហេតុគឺកំឡុងពេលម៉ោង5ល្ងាចពេលហ្នឹងរាជគាត់បាននិយាយថាគាត់កំពុងតែមើលទូរទស្សន៍សុកសុកអញ្ចឹងទៅស្រាប់តែមានប្អូននៅជិតខាងអីចឹងណាថាមានគ្រោះថ្នាក់ចរាចរណ៍ហ្នឹងម្ដុំផ្ទះគាត់ប៉ះជាចម្ងាយអាចនិយាយបានថា500ម៉ែត្រអីទេគឺអាចដើរដល់អីចឹងណាហើយនៅជិតខាងក៏នាំគ្នាប្អូនឈូឆររត់ទៅមើលគ្រប់គ្រប់គ្នាដល់ពេលអញ្ចឹងប៉ាម៉ាក់របស់គាត់ក៏បានប្រាប់គាត់ដែរថាមើលគេគ្រោះថ្នាក់ចរាចរណ៍អីចឹងហើយដល់ពេលអញ្ចឹងរាជក៏គាត់ចាប់អារម្មណ៍ហើយក៏ចង់រត់ទៅមើលពួកគាត់ជួយចិត្តណារឿងផ្លាយផ្លាយអញ្ចឹងអញ្ចឹងវាថាមិនថាអាចនិយាយបានថាគាត់ជាក្មេងរៀងចូលចិត្តចង់ដឹងរឿងច្រើនអញ្ចឹងណាពួកពេលហ្នឹងគាត់អាយុទៅ16 17ឆ្នាំទេអាចថានៅចរកូនក្មេងដែរអញ្ចឹងគឺគាត់ចូលចិត្តចង់ដឹងអ្វីដែលថ្មីថ្មីអីចឹងទៅរឿងផ្លាយផ្លាយអីចឹងទៅហើយនៅពេលនោះគាត់ក៏រត់ទៅមើលជាមួយគេដែរទៅដល់ឃើញគ្រូថ្នាក់ចរាចរណ៍ហ្នឹងក៏មនុស្សរោមចិត្តអ៊ូពេញហ្នឹងពេលគាត់រត់ទៅដល់កន្លែងកើតហេតុហ្នឹងឃើញមនុស្សច្រើនមែនទែនគឺរោមចិត្តនៅកន្លែងកើតហេតុហ្នឹងរោមអ្នកដែលគ្រូថ្នាក់ចរាចរណ៍ហ្នឹងគាត់ក៏សុំវេកប្រឡងចូលទៅមើលនឹងគេដែរនៅពេលដែលគាត់ចូលទៅមើលគឺឃើញរូបភាពដ៏សែនរន្ធត់ខ្លាំងមែនទែនគឺពេលហ្នឹងគឺមានឡានកុងតឺន័រហ្នឹងកិនបរោះជាប្តីហ្នឹងនៅជាប់នឹងម៉ូតូហើយបរោះជាប្តីហ្នឹងគាត់បានបាក់ជើងគេទៅជាប់នឹងម៉ូតូហ្នឹងតែម្ដងចំណែកឯប្រពន្ធវិញគឺអណោយធំខ្លាំងមែនទែនគឺគាត់ស្លាប់កាប់មុខជាមួយនឹងកូនប្រុសរបស់គាត់ដោយឱបកូនជាប់នៅនឹងដើមទ្រូងតែម្ដងហើយបើតាមសម្ដីអ្នកដែលបានដឹងពីហេតុការណ៍នោះគេបាននិយាយថាពេលដែលគាត់ធ្វើដំណើរមកចេញពីមន្ទីរពេទ្យក៏ត្រូវជាមួយនឹងឡានកុងតឺន័រនោះក៏បើកមកក្នុងល្បឿនលឿនខ្លាំងមែនទែនធ្វើឲ្យកិនជាមួយនឹងពីអ្នកប្តីប្រពន្ធនឹងហើយពីអ្នកប្តីប្រពន្ធនឹងគឺអាចនិយាយបានថាគួរអាណិតខ្លាំងមែនទែនដោយសារប្រពន្ធគាត់នឹងទើបតែសម្រាលកូនបាន3ថ្ងៃទេហើយនៅពេលហ្នឹងប្តីក៏បានដឹកប្រពន្ធចេញពីមន្ទីរពេទ្យដើម្បីមកផ្ទះហើយអញ្ចឹងណាប៉ុន្តែចៃដន្យអត់ទាន់បានដល់ផ្ទះទេប្រហែលជានៅសល់តែកន្លះគីឡូទៀតទេគឺ500ម៉ែត្រហ្នឹងមានន័យថាផ្ទះពីអ្នកប្តីប្រពន្ធដែលជាជនរងគ្រោះហ្នឹងគឺនៅជាប់លបងជាមួយនឹងផ្ទះរាជតែម្ដងនៅពេលដែលទៅដល់ឃើញសភាពគ្រោះថ្នាក់ចរាចរណ៍នឹងភ្លាមភ្លាមរាជក៏ថាគាត់មើលអត់ស្គាល់ទេទាំងពូមួយដែលនៅជាប់នឹងម៉ូតូហ្នឹងក៏គាត់មើលមិនស្គាល់ហើយប្រពន្ធនិងកូនដែលបានស្លាប់ហ្នឹងក៏គាត់មើលអត់ស្គាល់ដែរប្តីបរោះជាប្តីហ្នឹងគឺគាត់ស្លាប់
ពួកអីនៅជាប់នឹងម៉ូតូហើយគាត់បាក់ជើងអញ្ចឹងណាមានន័យថាឡានហ្នឹងបុកមកវាខ្ទាតមកឆ្ងាយប៉ុន្តែគាត់នៅជាប់នឹងម៉ូតូប៉ុន្តែដល់ពេលប្រពន្ធវិញគឺស្លាប់នៅលើដងផ្លូវនឹងតែម្ដងហើយមានឈាមលហាចពេញផ្លូវហើយអ្នកទាំងអស់គ្នាហ្នឹងក៏រោមើលយ៉ាងណាធម៌មែនទែនពួកអីអ្នកទាំងអស់គ្នាសុទ្ធតែស្គាល់គាត់អីអញ្ចឹងណាអញ្ចឹងគេក៏អនុតសោខ្លាំងមែនទែនក៏តាក់តងទៅអ្នកផ្ទះដើម្បីឲ្យធ្វើអន្តរាគមអីចឹងទៅយកសាកសពយកអីទៅធ្វើបុណ្យអីចឹងតាមប្របីនេះទៅរីក៏បាននិយាយថាគាត់មានការអនាតសោខ្លាំងមែនទែនមិនត្រឹមតែគាត់ទេអ្នកជិតខាងគ្រប់គ្នាក៏ស្រឡាញ់រាប់អានហើយក៏អនាតសោទាំងអស់គ្នាដែរដោយសារអីពីអ្នកប្រដេពុនហ្នឹងគាត់ទៅតែសម្រាប់បានកូនខ្ចីហើយម្យ៉ាងទៀតជួបជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍បែបហ្នឹងធ្វើឲ្យស្លាប់ទាំងម្ដាយទាំងកូនអញ្ចឹងទៅមើលទៅវាអនាតធំខ្លាំងមែនទែនហើយម្យ៉ាងទៀតនៅពេលដែលកំឡុងពេលធ្វើបុណ្យសពនោះបរិយាប្តីនឹងក៏ត្រូវសម្រាប់ព្យាបាលនៅមន្ទីរពេទ្យហើយពិតជាសង្វេគខ្លាំងមែនទែនទាំងតែគាត់ស្ទើរតែមិនដឹងខ្លួនអញ្ចឹងណាសម្រាប់បាន2-3ថ្ងៃទៅគាត់ដឹងខ្លួនព្រោះគាត់គ្រោះថ្នាក់ដល់ធ្ងន់ធ្ងរមែនទែនណាដល់ពេលអញ្ចឹងទៅវាពិបាកមែនទែនហើយម្យ៉ាងម្ដាយពុកខាងស្រីនឹងគឺគាត់ជាអ្នករៀបចំដំណើរការពិធីបុណ្យអីផ្សេងផ្សេងទៅហើយអ្នកភូមិផងរបងជាមួយក៏តែងតែអនុសោដល់បរិយាប្តីផងដែរថាខ្លួនឯងក៏ត្រូវគ្រោះថ្នាក់ចរាចរណ៍សឡប់អត់ដឹងខ្លួននៅមន្ទីរពេទ្យធ្ងន់ហើយប្រពន្ធនិងកូនក៏បាត់បង់ជីវិតទៀតគឺមើលទៅពិបាកភ្នែកខ្លាំងមែនទែនប៉ុន្តែអ្នកទាំងអស់គ្នាក៏បានចូលរួមរំលែកទុក្ខនៅក្នុងកម្មវិធីបុណ្យនឹងរហូតដល់ចប់សពគ្រប់តែម្ដងក្រោយពីការរហាត់បាន7ថ្ងៃឪពុកម្ដាយខាងស្រីក៏បានធ្វើពិធីអន្ទងប្រលឹងដែរគឺគាត់បានអញ្ជើញអាចារ្យឲ្យមានអុជធូបអុជទៀនសែនព្រេនអីខ្លះនៅលើទីតាំងកន្លែងកើតហេតុនៅលើដងផ្លូវហ្នឹងគឺគាត់បានអន្ទងប្រលឹងហៅកូនហើយនឹងចៅហ្នឹងគឺឲ្យទៅរស់នៅក្នុងវត្តអីចឹងទៅគឺគាត់ធ្វើបានរៀបចំសពគ្រប់មិនដឹងថាគាត់បានមានប្រភ្នូលឬក៏គាត់បានជួបប្រទេសអីខ្លះទេបានជាគាត់បានមករៀបចំធ្វើពិធីអីអញ្ចឹងណាបន្តមកទៀតក៏មានអ្នកភូមិអ្នកស្រុកនៅក្បែរក្បែរហ្នឹងក៏គេបានរៀបចំជាចំណីអាហារហើយក៏មានសែនព្រេនអីខ្លះខ្លះដែរនៅរៀងរាល់ល្ងាចអីចឹងណាព្រោះគេជឿជាក់ថាម្ដុំហ្នឹងគឺមានជើងកបអញ្ចឹងគេត្រូវសែនព្រេនសម្រាប់អ្នកណាបើសិនជាអាចជៀសបានជៀសអញ្ចឹងណាប៉ុន្តែបើផ្លូវហ្នឹងអ្នកខ្លះបើនៅក្បែរក្បែរហ្នឹងក៏មិនដឹងជៀសទៅណាទេគាត់ត្រូវតែឆ្លងកាត់ទីហ្នឹងអញ្ចឹងហើយគាត់ក៏មានរៀបចំសែនព្រេនខ្លះខ្លះដើម្បីបជាគ្រោះចង្រៃអីចឹងទៅហើយម្យ៉ាងទៀតក៏ដូចប្រហែលជាគាត់ធ្លាប់ដឹងឬក៏ធ្លាប់ឃើញអីអីខ្លះហើយក៏អាចនិយាយបានប៉ុន្តែជាទូទៅគឺម្ដុំហ្នឹងគេគិតថាកន្លែងហ្នឹងគឺមានជើងកបប៉ុន្តែជាក់ស្ដែងរាជកថាងពីមុនមកគាត់អត់ដែរបានឃើញអីប្លែកប្លែកទេគាត់គ្រាន់តែដឹងថាមានជើងកបពួកកន្លែងហ្នឹងវាអាចធ្លាប់មានគ្រោះថ្នាក់ចរាចរណ៍ពីមុនមកក៏មានអ្នកស្លាប់ដូចគ្នាប៉ុន្តែទៅតែជាក់ស្ដែងលើកហ្នឹងគាត់បានឃើញផ្ទាល់អញ្ចឹងណាឃើញពីអ្នកប្រដេកឃើញពីអ្នកម្ដាយកូនហ្នឹងគឺស្លាប់យ៉ាងណោះអធមតែម្ដងហើយក៏មានដំណើររឿងអីផ្សេងផ្សេងអញ្ចឹងទៅលឺអ្នកស្រុកនិយាយបែបនេះបែបនោះប៉ុន្តែគាត់អត់ដែរបានដឹងរឿងពិតប្រាកដទេគាត់ថាការជឿទៅលើអបិយជំនឿវាតែងតែមានហើយអញ្ចឹងហើយទៅអ្នកស្រុកអ្នកភូមិហ្នឹងគឺមានការរៀបចំសែនព្រេនរៀងរាល់ល្ងាចអីចឹងណាມັນជារាល់ល្ងាចពេកទេចង់និយាយថាអ្នកខ្លះតែគាត់មានប្រភ្នូលមិនល្អអីចឹងទៅក៏គាត់តែងតែយកចំណីអាហារទៅសែនព្រេនអីចឹងទៅយកបន្ទាប់មកទៀតរាជក៏បាននិយាយថាមានអ្នកភូមិគាត់ជិះម៉ូតូឆ្លងកាត់នៅទីនោះក៏ឃើញមនុស្សស្រីម្នាក់ហ្នឹងឈរ3កូនឈោ3កូននៅក្បែរផ្លូវអញ្ចឹងណាមិនដឹងថាឈោចាំផ្លូវណាឬក៏មិនអីហើយគាត់ក៏ជិះកាត់តាមផ្លូវទៅឃើញជារឿយៗអញ្ចឹងទៅហើយអ្នកផ្សេងអ្នកដំណើរណាមកជិះឡានជិះអីមកក៏ឃើញដែរពេលខ្លះឃើញឈោកណ្ដាលខ្នល់អីអញ្ចឹងទៅប៉ុន្តែជារូបរាងធម្មតាទេគាត់ថាសភាពរបស់គាត់នឹងវាថាជាមនុស្សស្រីដូចកូនខ្ចីអីអញ្ចឹងណាឈោ3កូនអីអញ្ចឹងទៅមានពាក់មួកមានពាក់អាវក្រៅអីអញ្ចឹងទៅរៀង
ប៉ុន្តែអាវក្រៅរបស់គាត់នឹងចាំបានថាពណ៌ក្រហមហើយអ្នកខ្លះក៏បានសុផ្លេទៅប៉ុន្តែគេមើលមុខគាត់ច្បាស់ហើយគាត់ថាឃើញនៅឈោកណ្ដាលផ្លូវអញ្ចឹងគេក៏សុផ្លេទៅហើយក៏ជិះមកដល់ចិត្តអត់មានឃើញមនុស្សទេប៉ុន្តែពាក្យសម្ដីពីម្នាក់ទៅម្នាក់គឺឃើញតតគ្នារហូតឃើញថាមនុស្សស្រីនៅក្បែរក្បែរនឹងឈោនៅនឹង3កូនរហូតឲ្យតែពេលយប់ឡើងមិនដឹងថារឿងនឹងវាពិតឬក៏មិនពិតទេរាជក៏បាននិយាយអញ្ចឹងណាប៉ុន្តែគាត់ថាពេលខ្លះវាអាចជាពាក្យចចាមរាមឬក៏អ្នកខ្លះនិយាយតតគ្នាទាំងដែលមិនពិតក៏ថាបានប៉ុន្តែនៅពេលដែលគាត់បានជួបផ្ទាល់ទើបគាត់មានអារម្មណ៍ថាព្រឺខ្លាំងមែនទែនមានយប់មួយមានពូម្នាក់ដែលនៅទល់មុខផ្ទះរាជហ្នឹងគាត់បានជិះម៉ូតូឌុបកូនមកពីសាលារៀនពេលហ្នឹងគឺរៀងយប់ដែរដោយសារកូនគាត់រៀនគួររៀងយប់អញ្ចឹងទៅហើយក៏គាត់ជូនកូនគាត់ញ៉ាំអីបន្តិចតួចសិនហើយបានមកដល់ផ្ទះប៉ុន្តែពេលហ្នឹងគាត់ជិះទៅដល់កន្លែងកើតហេតុគាត់ថាឃើញមនុស្សស្រីឈោ3កូនប៉ុន្តែមើលមុខគាត់ច្បាស់ហើយថាណ៎ណាគេអញ្ចឹងណាគឺរូបរាងហ្នឹងគឺវាថាពាក់អាវពណ៌ក្រហមហើយមានពាក់មួកហើយឈោ3កូនគាត់មើលមកឃើញរបៀបឈោអញ្ចឹងនៅក្បែរផ្លូវហើយគាត់ក៏សុផ្លេអញ្ចឹងណាកុំឲ្យថាម្នាក់ស្រីនេះគឺដើរឆ្លងខ្នល់ឆ្លងអីអញ្ចឹងទៅប៉ុន្តែនៅពេលដែលមកដល់ចិត្តគឺគាត់ស្លុតខ្លាំងមែនទែនដោយសារអីឃើញកូនដែល3នៅនឹងខ្លួនគឺសុទ្ធតែឈាមពេញមុខហើយម្យ៉ាងទៀតគាត់ក៏លេចមើលទៅមនុស្សស្រីដែលឈោពាក់មួកហើយពាក់អាវក្រហមហ្នឹងឈាមស្រោចមុខស្រៀមមកតក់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 មកខាងចំហៀងមុខគឺគាត់ភ័យខ្លាំងមែនទែនពេលហ្នឹងពីអ្នកកូនគាត់ក៏ដល់កូនគាត់អោបចង្កេះឲ្យជាប់ហើយគាត់ក៏បើកចង្កេះលឿនមកតម្រង់មកផ្ទះហើយអញ្ចឹងព្រោះពេលហ្នឹងគាត់ថាមិនមែនជាមនុស្សទេគឺប្រកាសជាខ្មោចនាងនឹងឯងតែឈោគ្រោះថ្នាក់ចរាចរណ៍កាលពីថ្ងៃមុនអីអញ្ចឹងណាហើយដល់ពេលអញ្ចឹងទៅភ្លឺឡើងគាត់ក៏នាំកូននាំអីទៅស្រោចទឹកទៅព្រោះអត់ចង់ឲ្យជួបបញ្ហាអញ្ចឹងទៀតទេហើយក៏សុំបោះដៃសុំអីពីលោកយកមកចងដើម្បីការពារខ្លួនអញ្ចឹងណាព្រោះជាធម្មតាគាត់យកកូនគាត់មកពីរៀនរៀងរាល់យប់ប៉ុន្តែតាំងពីជួបគ្រូថ្នាក់ចរាចរណ៍នឹងហើយទើបតែឃើញលើកទី1នឹងទេគាត់ថាធ្លាប់តែឮគេនិយាយតតគ្នាថាឃើញម្នាក់ស្រីនឹងឈោនៅកន្លែងផ្លូវនឹងឈោ3កូនឈោអីចឹងណាប៉ុន្តែពេលដែលគាត់ឃើញផ្ទាល់គឺរូបរាងគួរឲ្យខ្លាចខ្លាំងមែនទែនហើយក៏គាត់ជឿដែរថាមិនមែនជាមនុស្សទេព្រោះដោយសារអីកូនមានឈាមស្រោចពេញមុខហើយម្យ៉ាងទៀតម្នាក់ស្រីនឹងគឺឈោសញ្ចឹងអញ្ចឹងទៅឈាមស្រក់តតតតចេញពីក្នុងមួករបស់គាត់មកអីចឹងណាគឺមានន័យថាពេលហ្នឹងគឺគាត់គួរឲ្យខ្លាចខ្លាំងមែនទែនសូម្បីតែគាត់ជាមនុស្សចាស់ហើយក៏គាត់នៅតែមានអារម្មណ៍ថារន្ធត់ព្រឺព្រួយខ្លាំងមែនទែនពេលហ្នឹងគាត់អត់ឲ្យកូនគាត់មើលទេឲ្យកូនគាត់ងាកចេញហើយកូនអោបឲ្យជាប់មកអោបចង្កេះហើយដល់ពេលភ្លឺឡើងក៏បានទៅជួបប្រសងអីចឹងទៅមានអ្នកខ្លះក៏បាននិយាយថាពេលដែលគាត់ជីឡានឆ្លងកាត់នៅទីនោះគឺនៅពេលយប់អីចឹងទៅគឺឃើញមនុស្សស្រីហ្នឹងគឺឈោ3កូនហើយក៏មានពេលដែលប្រចាំងភ្លើងទៅចំអីចឹងទៅសត្វតែគាត់ដូចថាធ្វើដៃសញ្ញោបក់ដៃហៅគេអីចឹងណាហើយគាត់ពេលហ្នឹងគឺអត់ចាប់អារម្មណ៍ថាជាមិនទេព្រោះពេលខ្លះទៅពេលយប់អញ្ចឹងយើងឃើញថាមនុស្សស្រីអីចឹងឈរនៅកណ្ដាលផ្លូវមាន3កូន3អីចឹងចេះតាណិតអញ្ចឹងណាគេលោថាសុំដោយសារជាមួយទៅណាទៅណីអីចឹងទៅហើយតកងឡានហ្នឹងក៏គាត់ឈប់ឡាននៅពេលដែលឈប់គាត់តម្លាក់កញ្ចក់សួរថានាងមានការអីឬក៏ដូចថាចង់ទៅណាអីអីចឹងណានៅពេលនោះមនុស្សស្រីនឹងអត់ឆ្លើយទេប៉ុន្តែគាត់បើកមុខកូនរបស់គាត់នឹងឲ្យមើលស្រាប់តែមើលទៅគឺមុខកូនរបស់គាត់សុទ្ធតែឈាមពេលនោះតកូនឡានស្លុតខ្លាំងមែនទែនហើយដល់ពេលក៏លេចទៅមើលមុខមនុស្សស្រីនឹងវិញគឺគួរឲ្យខ្លាចខ្លាំងឈាមពេញមុខហើយភ្នែកធំធំទៀតមានន័យថាគឺចេញមកគឺមិនមែនជាមនុស្សទេតកូនឡាននឹងបាននិយាយថាគាត់ភ័យខ្លាំងមែនទែនរហូតដល់គាត់លើកកញ្ចក់ឲ្យគាត់ស្ទុះបើកឡានរត់ចេញពីកន្លែងហ្នឹងទៅគឺគាត់ថា
មិនមែនជាមនុស្សទេគឺខ្មោច 100% តែម្ដងតែដោយសារអីគាត់អត់ដឹងថាពីដំបូងហ្នឹងវាយ៉ាងម៉េចទេពេលតែគាត់ជិះឡានកាត់ភ្លាមទៅឃើញមនុស្សឈោអញ្ចឹងមានសភាពធម្មតាទេអត់មានឃើញឈាមឃើញអីទេហើយក៏ជារូបរាងមនុស្សស្រី3កូនដែលគួរឲ្យអាណិតអីចឹងណាទៅគាត់ដាច់ចិត្តថាឈប់ឡានអីចឹងទៅប៉ុន្តែនៅពេលដែលបានឃើញមុខផ្ទាល់គឺខ្លាចខ្លាំងមែនទែនគាត់ថាសឹងតែទៅមុខគាត់រួចណាប៉ុន្តែគាត់ខំប្រឹងជំនះថាធ្វើយ៉ាងម៉េចត្រូវទៅទៅមុខឲ្យបានពួកវិញ្ញាណគាត់រឹងមាំដែរបើអ្នកខ្លះប្រកាសជាតន្តៃតន្តជាងទៅមុខគាត់រួចទេប៉ុន្តែសម្រាប់គាត់វិញគាត់ថាពេលហ្នឹងគាត់អត់ដឹងថាគិតមិនដែរប៉ុន្តែដូចថាស្មារតីគាត់រឹងមាំអញ្ចឹងណាចិត្តខំប្រឹងជំនះតបានមានយប់មួយគឺពេលហ្នឹងគឺរីកកំពុងកមើទូទូហើយភីច្រើនគឺគាត់និយាយថាគាត់មិនដែលសើគេងយប់ទេយប់ឡើងអីចឹងមកមិន10 2 10អីបានចូលគេងអីចឹងណាហើយគាត់មើទូទូម្នាក់ឯងចឹងទៅជួងកាលទៅក៏មើមេរៀនអីចឹងទៅពួកគាត់នៅខាងក្រោមឬថាបន្ទប់ទួលភ្នៀនៅខាងក្រោមអីចឹងណាប៉ាម៉ាក់របស់គាត់គឺចូលសម្រានអស់ហើយហើយបន្ទប់របស់គាត់នៅខាងលើទេប៉ុន្តែគាត់ជាទូទៅគាត់អង្គុយមើទូទូនៅបន្ទប់ទួលភ្នៀនៅខាងក្រោមម្នាក់ឯងហើយពេលហ្នឹងគាត់ថាຕົងប្រហែលជាម៉ោង10ជាងអាចថាម៉ោងប្រហែលជា10កន្លះចុះហើយឮសំឡេងឆ្កែព្រុសខ្លាំងមែនទែននៅក្បែរទួលមុខផ្ទះគាត់អីចឹងទៅមុខទ្វារលបងអីចឹងគឺឮខ្លាំងមែនទែនគាត់ក៏ខំប្រឹងរោមើលទៅខាងក្រៅហើយពេលហ្នឹងមុខផ្ទះរបស់គាត់ហ្នឹងគឺមានអំពូលភ្លើងមួយអញ្ចឹងដូចថាភ្លើងរត់យើងហ្នឹងនៅមុខលបងទ្វារហ្នឹងគឺមានមួយប៉ុន្តែវាមិនសូវជាភ្លឺណាស់ណាអីទេហើយយើងនឹងស្រាប់ហើយតាមស្រុកតាមភូមិអញ្ចឹងមានបានទៅមានភ្លើងណាភ្លឺចែកចាយអីណាដូចគេព្រោះវានៅតាមខេត្តដែរអញ្ចឹងណាហើយទៅពេលអញ្ចឹងគាត់ក៏ក្លែកមើលទៅខាងក្រៅអត់ឃើញមានមនុស្សអីទេឬទៅសំលេងឆ្កែព្រុសហើយមិនដឹងតែឆ្កែមកពីណាទេគឺឆ្កែច្រើនមែនទែនពេលហ្នឹងហើយក៏គាត់ចូលមកក្នុងវិញក៏បិទទ្វារអីមើលទទួលអីធម្មតាទៅមកសន្ទុះក្រោយមកគាត់ឮសំលេងមនុស្សស្រីយំខ្លាំងមែនទែនព្រោះសំបីតែគាត់បិទទ្វារបន្ទប់បិទទ្វារផ្ទះហើយចាក់ទូទួលហើយនៅតែឮសំលេងយំទៀតដល់ពេលឮសំឡេងយំខ្លាំងមែនទែនប៉ាម៉ាក់របស់គាត់ក៏ចេញមកក្រៅប្រាប់ឲ្យកូនឡើងទៅគេងទៅថាងបានឲ្យកូនយប់ហើយឡើងទៅគេងគាត់ក៏ប្រាប់កូនអញ្ចឹងណាប្រហែលជាប៉ាម៉ាក់របស់គាត់ដឹងរឿងអីឬក៏អាចនិយាយបានថាប្រហែលជាប៉ាម៉ាក់របស់គាត់ដឹងថាខ្មោចបងស្រីម្នាក់ហ្នឹងឬក៏យ៉ាងម៉េចប៉ុន្តែគាត់ថាយប់ហ្នឹងគាត់អត់ទាន់ដឹងទេដល់ពេលប៉ាម៉ាក់របស់គាត់ឲ្យឡើងទៅគេងគាត់ក៏ព្រមឡើងទៅគេងតាមប៉ាម៉ាក់អញ្ចឹងណាបើទូទួលបើអីទៅហើយដល់ពេលភ្លឺឡើងគាត់ក៏បានសួរប៉ាណាបើគាត់ថាប៉ាយប់មិញខ្ញុំឮឆ្កែព្រុសនៅមុខផ្ទះយើងខ្លាំងណាប៉ាហើយមានឮសំឡេងមនុស្សស្រីឈោយំអីណាណៃទៀតចឹងណាប៉ាប៉ាឯងដឹងអត់ថាណាគេយំអីអីចឹងឬក៏ណាគេមានកើតអីមែនដល់អញ្ចឹងប៉ាណាបើគាត់ក៏ឆ្លើយថាអូយគ្មានអីទេកូនមានអីមកពីណាទេគាត់និយាយចឹងណាប្រឡប់ដូចថាកុំឲ្យរៀងនឹងគិតឬក៏ខ្លាចអីអីចឹងណាប្រហែលជាបំណងបែបហ្នឹងបានជាគាត់ឆ្លើយតបថាអត់មានអីទាំងអស់នៅយប់បន្ទាប់រីកគាត់អង្គុយមើលទូទួលដូចសពដងទៀតហើយប៉ុន្តែពេលហ្នឹងប្រហែលជាម៉ោង 8:09 ទេគាត់ថាពេលហ្នឹងក៏ពុំតែមើលទូទួលសក់សក់អីចឹងទៅស្រាប់តែថាដូចជាមានអរងថាបីរោភ្លៀងអីចឹងណាធ្លាក់ខ្យល់មកខ្លាំងមែនទែនដល់ពេលអញ្ចឹងប៉ាម៉ាក់របស់គាត់ហ្នឹងក៏បានប្រាប់គាត់ឲ្យទៅសាខានៅមុខផ្ទះអីចឹងទៅហើយរីកក៏បានស្ទុះចេញទៅខាងក្រៅទៅដើម្បីថាបានសាខាអីចឹងណាព្រោះគាត់ហាលកៅអៅពីថ្ងៃហ្នឹងវារៀងច្រើនដែរអញ្ចឹងទៅហើយដល់ពេលគាត់បានកំពុងតែឈោសាហ្នឹងស្ទើបតែឃើញមនុស្សស្រីហ្នឹងដើរតម្រង់មករោមុខផ្ទះគាត់អញ្ចឹងណាព្រោះយើងគាត់មើលឃើញនឹងក្រោមពូភ្លើងហ្នឹងប៉ុន្តែមើលទៅវាឃើញមិនច្បាស់ទេព្រោះពូលហ្នឹងអត់សូវភ្លឺអីអញ្ចឹងណាហើយនៅតាមផ្លូវក៏អត់មានម៉ូតូឡានអីដែរមានស្ងាត់មែនទែនមួយរយៈហ្នឹងគាត់ថាតាមពីរឿងហ្នឹងកើតហេតុមកដូចជាអ្នកដំណើរអ្នកចិត្ត
ផ្ទះនេះក្នុងភូមិឯហ្នឹងអត់សូវមានណាគេចេញទៅណាទេម៉ោង7ម៉ោងអីគេចូលផ្ទះអស់ហើយអញ្ចឹងនៅពេលដែលគាត់កំពុងសាកាអានោះម៉ោង8ជាងទៅម៉ោង9អីហ្នឹងស្ងាត់ឈឹងមែនតើគាត់ថាពេលហ្នឹងស្ងាត់ខ្លាំងណាលឺតែសំឡេងឆ្កែលូល្វើៗអីចឹងទៅប៉ុន្តែអត់បានឮអាលូខ្លាំងដូចកាលពីម្សិលមិញទេហើយពេលហ្នឹងគាត់កំពុងតែឈរហាកាសាកាអានោះសត្វតែឃើញមនុស្សស្រីហ្នឹងដើរមកគាត់ក៏ខំប្រឹងមើលថាអ្នកណាគេអីចឹងដើរមកតម្រង់មករੂមុខលបងគាត់អីចឹងទៅសត្វតែដើរមកដល់ក្រុមពូភ្លើងហ្នឹងមនុស្សស្រីម្នាក់ហ្នឹងក៏បានបកដៃហៅគាត់អត់បានឮសំឡេងនិយាយស្ដីអីទេប៉ុន្តែលើកដៃសញ្ញោដូចថាបកដៃឲ្យគាត់ដើរទៅជិតអីចឹងណាពេលហ្នឹងរាជក៏គាត់មួយឆ្វេងមើលស្ដាំថាគាត់ហៅពីណាគេហៅអ្នកផ្ទះឬក៏ហៅគាត់អីចឹងណាដល់ពេលមើលទៅអត់ឃើញមានទេប៉ាម៉ាក់របស់គាត់អីនៅក្នុងផ្ទះទាំងអស់កំពុងមើលទូទាស់អីប៉ុន្តែគាត់ហៅកៅនៅខាងក្រៅសាកៅតែម្នាក់ឯងនៅខាងក្រៅអញ្ចឹងគាត់ថាអូប្រហែលជាហៅគាត់ទេប៉ុន្តែគាត់អត់ស្គាល់ថាស្ត្រីម្នាក់ហ្នឹងគឺជានារីទេគាត់ថាឃើញមករៀងដូច3កូនអីចឹងណាតែគាត់អត់ដឹងថាជានារីប្រកបទេព្រោះវាងឹតមើលអត់ស្ូវឃើញមានតែពូលមួយវាអត់ស្ូវច្បាស់ទៀតដល់ពេលអញ្ចឹងគាត់ក៏ដើរតម្រង់ទៅដល់ពេលដើរតម្រង់ទៅគាត់ដើរកាន់តាគៀគាត់កាន់តែឆ្ងល់ថាដូចជាប្រហែលសង្ស័យដូចជាបងស្រីនៅក្បែរផ្ទះប៉ុន្តែគាត់អត់បានចាប់អារម្មណ៍ថាមិនទេពួកពេលហ្នឹងគាត់អត់ចង់និយាយថាដូចអត់ខ្លាចហើយក៏វាអត់មានរឿងហេតុអីដែលថាត្រូវមានអារម្មណ៍ថាព្រឺអីដែរគឺគាត់ដើរទៅធម្មតាដល់ពេលដើរទៅដល់ចិត្តបងស្រីហ្នឹងសែតបើកមុខកូនបើកមុខបង្ហាញគាត់អីចឹងណាគាត់ថាកលែកមើលទៅកូនហ្នឹងគឺសត្វឈាមមុខហ្នឹងណាពូនឈរនៅពីក្រោមអំពូលគាត់មើលឃើញច្បាស់ហើយដល់ពេលអញ្ចឹងទៅគាត់ក៏ងើយមើលទៅមុខបងស្រីហ្នឹងស្រាប់តែមើលទៅបងស្រីហ្នឹងដឹងគាត់គិតមិនអាចគាត់ថាភ័យមែនតើតក់ស្លុតខ្លាំងមែនតើពេលហ្នឹងគឺអារម្មណ៍រំជើបរំជួលខ្លាំងដែរសារអីគឺបងស្រីម្នាក់ហ្នឹងគឺជាអ្នកចិត្តខាងរបស់គាត់ដែលទៅនៅស្លាប់បានប្រហែលជា10ថ្ងៃជាងហ្នឹងឯងគាត់ថាគាត់ភ័យខ្លាំងមែនតើមើលទៅមុខបងស្រីហ្នឹងសត្វឈាមហើយកូនរបស់គាត់ក៏សត្វឈាមជឿថាគាត់ស្រែកជ្រុតស្រែកចូលមកក្នុងផ្ទះហ្មងពេលហ្នឹងប៉ាម៉ាក់របស់គាត់ស្ទុះរត់ទៅអោបកូនថាថៃកូនកាត់អីកូនកាត់អីភ័យមែនតើពេលហ្នឹងគាត់និយាយអត់ចេញគាត់និយាយអត់ចេញគាត់អោបប៉ាគាត់ជាប់នៅហ្នឹងហើយប៉ារបស់គាត់ក៏ស្ទុះមើលទៅខាងក្រៅអីអត់ឃើញមានមនុស្សទេឃើញតែអំពូលភ្លើងនៅខាងក្រៅអីធម្មតាអញ្ចឹងទៅគាត់ក៏បិទទ្វារហើយក៏សួរកូនពេលហ្នឹងរីកគាត់ឆ្លាតអត់ចេញគាត់ថាកៀងមែនតើពេលហ្នឹងគាត់កៀងហើយអោបប៉ាគាត់នឹងជាប់អោបដៃប៉ាគាត់អីចឹងទៅហើយដល់ពេលអញ្ចឹងទៅបានមិនសន្ទុះគាត់សម្រួលអារម្មណ៍អីចឹងទៅប៉ាម៉ាក់របស់គាត់ក៏បានសួរនាំកូនថាកើតអីគេកូនកើតអីគេស្រែកអីមិញពេលហ្នឹងរាជក៏បានឆ្លើយទៅថាខ្មោចបងស្រីដែលនៅក្បែរផ្ទះត្រូវឡានបុកនៅមុនហ្នឹងក៏ឥឡូវគាត់មកបង្ហាញខ្លួនក៏មកលងខ្ញុំមិញអីចឹងខ្ញុំខ្លាចខ្លាំងមែនទែនប៉ាដល់ពេលឮអញ្ចឹងប៉ាក៏អុជធូបអីអីចឹងទៅហើយក៏ប្រោះទឹកប្រោះអីប៉ាបកគាត់ក៏តកាច់ស្លឹកកន្ទឹមយកមកប្រោះទឹកយកអីយកមកឲ្យកូនអញ្ចឹងណាដើម្បីដូចជាទឹកមុនអញ្ចឹងព្រោះអីស្លឹកកន្ទឹមហ្នឹងតាមជំនឿគេថាស្លឹកកន្ទឹមហ្នឹងគឺប្រកែខ្លាំងមែនទែនសម្រាប់ដេញខ្មោចព្រាយវិសាចអីអញ្ចឹងណាអាហ្នឹងតាមជំនឿដែរខ្ញុំអត់ដឹងថាមិនដែរប៉ុន្តែរីក៏បានប្រាប់ថាពេលហ្នឹងប៉ាបកគាត់ហ្នឹងគឺបានយកស្លឹកកន្ទឹមហ្នឹងដាក់ជាមួយនឹងទឹកហើយយកមកប្រោះឲ្យគាត់អញ្ចឹងណាហើយក៏គាត់អុជធូបគេថាមិនដឹងថាគាត់សុំអីខ្លះទេគាត់ថាគាត់ឈោកអុជធូបអញ្ចឹងណាហើយពេលហ្នឹងគឺគាត់ថារាជគាត់ភ័យខ្លាំងមែនតើហើយនៅយប់នោះគឺរាជគាត់ចូលទៅគេងជាមួយប៉ាម៉ាក់របស់គាត់គាត់ថាគាត់រហៀងគេងម្នាក់ឯងទេឃើញកូនខ្លាចអញ្ចឹងប៉ាម៉ាក់របស់គាត់ហ្នឹងក៏បានហៅកូនទៅគេងពួរជួបស្ដែងពេកអញ្ចឹងណារាជ
គាត់ថាយប់នឹងគាត់និយាយសឹងអត់ចេញហ្មងសឹងតែកាំងបេះដូងណាពួកខ្លាចខ្លាំងមែនតើដោយសារអ្នកដែលធ្លាប់ស្គាល់គ្នានៅក្បែរផ្ទះផងហើយម្យ៉ាងទៀតចេញរូបរាងមកគឺអាក្រក់ខ្លាំងហើយគួរឲ្យខ្លាចមិនមែនចេញមកជារូបធម្មតាបើសិនជារូបធម្មតាគាត់ថាគាត់អត់ខ្លាចទេប៉ុន្តែគាត់ចេញមកគឺលក្ខណៈប្រឡាចអញ្ចឹងហើយធ្វើឲ្យគាត់ដណ្ដើមអារម្មណ៍ខ្លាំងមែនតើចំពោះអារឿងចេញមកព្រឺព្រួយបែបហ្នឹងអញ្ចឹងមកបញ្ញាក់បញ្ញាក់បើសិនជាមកធម្មតាគាត់ថាអត់បញ្ហាទេដូចដំបូងអញ្ចឹងគាត់ឃើញបោយដែរហៅគាត់អញ្ចឹងគឺអត់អីទេគាត់អត់ខ្លាចទេប៉ុន្តែនៅឃើញមុខដែលធ្វើចេញមកបលាយគាត់អាហ្នឹងទើបគាត់ខ្លាចខ្លាំងនៅពេលដែលអ្នកភូមិអ្នកស្រុកនៅក្នុងដំណំហ្នឹងគាត់បានឃើញលហូតជាហោហាយអញ្ចឹងស្ទើរតែគ្រប់គ្រប់គ្នាអញ្ចឹងណាដល់ពេលអញ្ចឹងពួកគាត់នៅក្នុងភូមិហ្នឹងក៏បានរៀបចំធ្វើជាកូនខ្ទោមួយដើម្បីសម្រាប់ថាធ្វើការសែនព្រេនឲ្យធូបបន់ស្រន់អីអញ្ចឹងទៅដើម្បីសុំសេចក្តីសុខទេហើយជាទូទៅអ្នកភូមិនោះតែងតំណងគ្នាយករបស់របរមកសែនអញ្ចឹងមានដូចជានំចំណីមានចេកមានអីអញ្ចឹងណាដើម្បីថាបើសិនជាវិញ្ញាណមួយហ្នឹងគឺខ្លាំងគាត់នៅកន្លែងហ្នឹងអត់មានណាគេស្នើឲ្យគាត់ទៅកន្លែងណាបានទេអញ្ចឹងឲ្យគាត់នៅកន្លែងហ្នឹងចុះប៉ុន្តែសូមឲ្យតាមមានក្តីសុខចំពោះអ្នកស្រុកឬក៏អ្នកដំណើរទៅបានហើយអត់ចង់ឲ្យមានបញ្ហាអីទៀតអញ្ចឹងទៅក៏គេសម្រេចចិត្តថាធ្វើជាកូនខ្ទោមួយហើយដើម្បីឲ្យធូបឬក៏ដើម្បីសែនព្រេនរបស់របរឲ្យគាត់អញ្ចឹងណាហើយបន្តមកទៀតទៅរឿងមួយហ្នឹងគឺល្បីរន្ទឺខ្លាំងមែនតើអ្នកស្រុកអ្នកភូមិឬក៏អ្នកដំណើរតែងតែឃើញគ្រប់គ្រប់គ្នាគឺមានន័យថាមិនដឹងថាវិញ្ញាណអ្នកស្រីហ្នឹងគាត់សាហាវឬក៏គាត់មានបារមីខ្លាំងប៉ុណ្ណាទេគឺគាត់អស្ចារ្យមែនតើបរិហាញខ្លួនសម្បីតាឪពុកម្ដាយរបស់គាត់បានមកឲ្យធូបធ្វើពិធីហៅទៅនៅវត្តនៅអីហើយក៏អត់ព្រមទៅដែរគឺដួងវិញ្ញាណរបស់គាត់ហ្នឹងគឺស្ថិតនៅកន្លែងហ្នឹងតែម្ដងដូចវាថាដែលលើកគេនិយាយថាពេលដែលមានគ្រោះថ្នាក់ចរាចរណ៍ស្លាប់នៅកន្លែងណាវិញ្ញាណតែងតែនៅកន្លែងហ្នឹងអញ្ចឹងណាហើយរឿងនេះក៏ដូចជារឿងនេះក៏ដូចគ្នាដែរហើយជាទូទៅអ្នកស្រុកអ្នកភូមិនៅពេលដែលដឹងរឿងបែបហ្នឹងហើយយកប្រឡប់ឡើងអត់ដែលមានឲ្យកូនចៅណាធ្វើដំណើរឆ្លងកាត់តាមទីនោះទេមិនថាជាចាស់ឬក៏ក្មេងឡើយគឺអត់ឲ្យធ្វើដំណើរទេពេលយកឡើងហើយបើសិនជាអ្នកធ្វើដំណើរភាគច្រើនគឺអ្នកចម្ងាយអញ្ចឹងអ្នកដំណើរដែលគាត់អត់ដឹងរឿងអីអញ្ចឹងទៅអាហ្នឹងគាត់ចេះតែជាអត់ផុតអាហ្នឹងគាត់ត្រូវតែធ្វើដំណើរឆ្លងកាត់អញ្ចឹងទៅប៉ុន្តែបើសិនជាអ្នកដូចថារិស័យអន់ឬក៏រិស័យដាក់អីអាហ្នឹងភាគច្រើនគឺអាចជួបប៉ុន្តែបើសិនជាគេរិស័យខ្ពស់ឬក៏គេមានអវ័យការពារខ្លួនអីអញ្ចឹងក៏អត់បានឃើញដែរវាមិនមែនមានន័យថាធ្វើដំណើរ100នាក់ឃើញតែ100នាក់ទេប៉ុន្តែបើចំពោះអ្នកនៅក្បែរក្បែរហ្នឹងភាគច្រើនគឺគេឃើញគ្រប់គ្នាអ្នកខ្លះទៅឃើញជារូបភាពល្អទៅឈរនៅហ្នឹងទៅអ្នកខ្លះទៅក៏ឃើញរូបភាពមកលងបន្លាចគេអញ្ចឹងទៅមកចេញជាឈាមមកចេញជារូបភាពអាក្រក់អាក្រក់អីអញ្ចឹងទៅអាហ្នឹងវាធ្វើឲ្យគេខ្លាចអាគ្រប់គ្រប់គ្នាតែម្ដងហើយសម្រាប់សាច់រឿងមួយនេះក៏មកដល់ទីបញ្ចប់ផងដែរសង្ឃឹមថាលោកអ្នកបានទទួលស្ដាប់ហើយចាត់ទុកថាជារសជាតិថ្មីមួយទៀតឬក៏បទពិសោធន៍ថ្មីមួយទៀតសម្រាប់លោកអ្នកផងដែរសម្រាប់រាត្រីនេះហើយនៅពេលនេះសូមឲ្យលោកអ្នកគេងលក់សុបិនល្អហើយជួបគ្នានៅរាត្រីថ្ងៃស្អែកទៀតរាត្រីសួស្តី